บสู้เราต้องออกนี้สุขสบายได้ที่ที่นี่บ่ลูกครูสุขสบายทำนาทีบ่จังจูบจมูกลูกครูที่ได้จะต้องตั้งนังการเรียนอ่านนังการบอกแปลอัตบทกษานะบ่จังจำลองชื่ออัตบทไงนี่คือกิจการ ACCB Planning Release of a Capture Rate P4 và chẳng ắt bọt này cứ được cụ độ xong trên vì cái site thông tin phục ná và chẳng ta ắt bọt từng muốn miền khăm xaอย่างná dương nâng thôi cả riêng á nâng bọt bài tổng hợp người tới nó dương nâng đằng ná còn nay muốn nâng á nâng bọt bài và được cụ xong nó mà ra mấy tổng hợp này bạn từ riêng từ lơ bị ná để hạt vocabulary rồi có chỉ new words và xâm nhập miệng sắc xa tổng hợpของđài ná để đài tại chỗ chấtเรียนภาษาอังกฤษจมูกลูกครูป่ะมันทายจมูกลูกครูจมูกเนี่ยนะก็บานได้นะได้กระทายืงเป็นจัดนักเรียนจมูกป่ะจังนี้คือที่vocabularyได้ลูกครูดอกซองจังปีอัตบทมวยหนึ่งนะบางจังมันหนึ่งจับดามลูกครูอ่านหนึ่งบังเรียนการอ่านหนังบอกปลายมาสมการหรือthực chấtปีเนี่ยศึกษาถึงออกนี้บ้านตามระยะการช่วยจดsubscribe จดสัญญารูปคนนั่งหนึ่งจดปีท่าโอ้ดำไปดูตัวบ้านหนึ่งวิดีโอทำไมปีลูกครูของได้มาสมออกกุนจังจะเมื่อ vocabulary บอกยังที่มวยบ่ที่มวยคือ release ชื่อ verb อย่างมาถัดดอลแรงบ่một tiết và the next word is capture rate và bread này một bị bread cứ bằng cắt và đại bằng cắt thì sẽ chỉ là cái là adjective và compound adjective chẳng bộ về chỗ người tới cứ capture bread này cứ những một hạt đa trực bàn khi bằng cắt bụi được không trông và cứ khi chỉ một khi sạch đại kỳ với cả bằng cắt vì lại đã nơi cái lại trong rồi có tí không nam mùi nè và P4 cứ bột hạ sạch cả ngáo và and captivity mình là cả bằng khen tục cả bằng không tục ấy chẳng mà và bị late và late này cứ một bị lấy và lấy đó cứ chỉ irregular verb và bộ ban chấn ban này nơi không ăn bọn này dừng một hạt crab pong rồi có pong nó pong mon pong tiền và incubated cứ một bị kẻ sập mối cứ incubate chỉ verb bột là nhỏ pong và pong nhỏ hens và các ngọc nhí and fully cái chỉ adverb adv chỉ adverb một thời gian bình tĩnh and independent và chỉ adjective agree rồi có mean sự phiệp sexual chỉ adjective một hạt đại thì ní rồi đại mean sanh tự sọc ongoing đại cầm pung bẩn to nè và đại cầm pung bẩn to fitted with devices và chẳng fitted ní cứ một bị fit ní và một bị fit nè cứ fit ở with device mình là bẹ opco và bẹ opco poaching chỉ nói một cả bộ bánh sạch nè cái vocabulary bẩn to tiết cứ number 14 persisted cứ một bị persist như là to su bù bì monitor bột group nhận là chẳng đi cứ chi vocabulary đại dương thời cả đến số nữa cứ miền trung đọc bản bị ai sân khâm phản ứng này chỉ an nâng chỉ bộ bàiของnày nữa và mình thấy cái dương này mưa xa lòng bệnh máu rồi có phải chịu không thèm nữa nè dương trên này bị khăn cả liền nè dương bị giao từng này nè bị dương chế được tụ mặt bò miền
ច្រើនពីជុំវិញពិភពលោកតាមរយៈការរៀនភាសាអង់គ្លេសរបស់យើងនេះបាទអញ្ចឹងកុំឲ្យខាតពេលអ្នកទាំងអស់គ្នាបាទយើងត្រឡប់ទៅការរៀនអាននិងការបកប្រែវិញណាបាទនេះគេថា ACCB planning release of 8 captive bred P4 បាទចំណែក ACC ជាឈ្មោះគម្រោងរបស់អង្គការមួយណាបាទនេះអញ្ចឹងមានថា ACC បាទជាមួយតែ ACC ហ្នឹងមានអ្នកណា replanning ហ្នឹងគឺផែនការណាអញ្ចឹងយើងបកនេះមុនមក planning នេះមកបាទផែនការរបស់ ACC ហ្នឹងបាទ ACC បន្តិចយើងដឹងថាតើវាមានអីយ៉ាងណាបាទអញ្ចឹងផែនការ ACC គឺដោះលែងបាទគឺដោះលែងអីគេនេះសត្វកង្កោបណាសត្វកង្កោបដែលត្រូវបានគេបង្កាត់ពូជនៅក្នុងទ្រុងហ្នឹងឬកន្លែងគេបង្កាត់ពូជហ្នឹងបាទនៅក្នុងទ្រុងហ្នឹងគឺចំនួន8បាទអញ្ចឹងមានចំនួន8សត្វណាដែលគេត្រូវការដោះលែងបាទគេដោះលែងឲ្យទៅណាវិញបាទបន្ទាប់ពីការបង្កាត់ពូជហើយហ្នឹងបាទចឹងមើល The Ongo Center for Conservation of Biodiversity ACC plans to release 8 more P4 birds into protected area in Cambodia to increase their population in the wild បងអរគ្នាដឹងហើយណា ACC នេះគឺ ACCB នេះគឺមកពី Ongo Center for Conservation Biodiversity បាទអញ្ចឹងមានន័យថាគឺជាមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សនៃជីវៈសត្វចម្រុះបាទគេហៅកាត់ថា ACC ហ្នឹងមានផែនការបាទគាត់មានផែនការធ្វើអីបាទគឺគាត់ release គឺបានដោះលែងសត្វបក្សីសត្វកង្កោប8បន្ថែមទៀតណាឲ្យចូលទៅក្នុងតំបន់ការពារតំបន់អភិរក្សណាបាទឲ្យលែងនៅក្នុងព្រៃវិញបាទនៅក្នុងប្រទេសកម្ពុជាដើម្បីបង្កើននៅចំនួនរបស់ពួកគេនៅក្នុងធម្មជាតិបាទអញ្ចឹងក៏លែងឃុំឯងគេក៏លែងវាទៅវិញណាល្អមែនតើបាទអញ្ចឹង ACC said last week that it has successfully bred the endangered green P4 Pavo Multicus imperator in captivity since 2011 បាទអញ្ចឹង ACCB ហ្នឹងបានមានប្រសាសន៍ថាកាលពីសប្តាហ៍មុនថាមិនថាខ្លួននឹងបានទទួលជោគជ័យហើយណាគឺបានបង្កាត់បាទ bread បង្កាត់ឲ្យទទួលបានជោគជ័យបាទបង្កាត់អីគេបាទគឺបង្កាត់សត្វកង្កោបពណ៌ green ណាពណ៌វៃតងដែលចិត្តផុតពូជបាទជាប្រភេទសត្វកម្រណាហើយឈ្មោះជានេះជាឈ្មោះវិទ្យាសាស្ត្រគេណាគេថា Pavomoticus imperator បាទគេបង្កាត់នៅណា in captivity បាទគឺបង្កាត់នៅកន្លែងឃុំឃាំងបាទកន្លែងដែលគេបង្ខាំងទុកហ្នឹងចាប់តាំងពីឆ្នាំ2011មកម្លេះអូខេthis breeding season a total of 8 were laid and successfully incubated for 26 to 28 days by 2 peahens បាទអញ្ចឹងរដូវបង្កាត់នេះបាទ breeding season បាទសរុបបាទជាសរុបហ្នឹងគឺពងចំនួន8គឺត្រូវបានគេវាថាក្រាបពងបាទត្រូវបានគេដាក់ឲ្យក្រាបពងហើយវាញាស់បានដោយជោគជ័យបាទរយៈពេលត្រឹម26ទៅ28ថ្ងៃដោយសារសត្វកង្កោបញីចំនួន2 Once fully independent this 8 captive bred green P4 will be released in a secure and protected area in Cambodia to strengthen the population in their natural habitats the post announced បាទអញ្ចឹង the post នេះសារព័ត៌មានណាបាទការបានផ្សព្វផ្សាយថាម៉េចបាទសារថា
ដោយដោយទូឯករាជ្យបាទដោយទទួលបានសេរីភាពបាទឬក៏នៅពេលដែលទទួលបានសេរីភាពពេញលេញសត្វកង្កោកនេះយើងบอกនេះសត្វកង្កោកពណ៌បៃតងដែលគេបង្កាត់នៅក្នុងទ្រង់ចំនួន8ទាំងនេះនឹងត្រូវបានគេដោះលែងបាទឲ្យទៅក្នុងតំបន់ដែលមានសុវត្ថិភាពហើយនឹងជាតំបន់ដែលមានការការពារណានៅក្នុងប្រទេសកម្ពុជាដើម្បីពង្រឹងនៅចំនួនសត្វណានៅក្នុងជំរកធម្មជាតិរបស់ពួកគេបាទ ACCP Country Director Crystal Griffiths told the Post that the people will be released into the wild when they turn 1 year old and can find food to survive on their own បាននាយកប្រចាំប្រទេសបាទរបស់មជ្ឈមណ្ឌលអង្គរសម្រាប់អវជីវៈសត្វចម្រុះហ្នឹងហៅកាត់ថា ACCP ហ្នឹងគឺលោក Crystal Griffiths បានប្រាប់សារព័ត៌មានក្នុងពេញប៉ុស្តិ៍ថាម៉េចថាសត្វកង្កោកនឹងបាទនឹងត្រូវបានគេដោះលែងចូលទៅក្នុងព្រៃវិញឬក្នុងធម្មជាតិវិញនៅពេលដែលពួកគេបានអាយុ1ឆ្នាំហើយអាចស្វែងរកម្ហូបស្វែងរកចំណីដើម្បីឲ្យរស់រានមានជីវិតដោយខ្លួនពួកគេផ្ទាល់ណាអញ្ចឹងទោះទៅវាអាចរកចំណីបានចិញ្ចឹមជីវិតបានទើបគេដោះលែងវាចូលនៅក្នុងព្រៃធម្មជាតិវិញបាទ Since 2021 we have successfully released a total of 8 people into a secure protected area of Cambodia she said អូខេអញ្ចឹងនាងបានមានប្រសាសន៍ថាឬគាត់មានប្រសាសន៍ថាគាត់ហ្នឹងស៊ីពីណាគេគឺនេះCrystal នេះបាទ Griffiths នេះបាទអញ្ចឹងគាត់មានប្រសាសន៍ថាម៉េចចាប់តាំងពីឆ្នាំ2021មកគឺយើងបានដោះលែងដោយទទួលបានយ៉ាងជោគជ័យសរុបកង្កោកចំនួន8ហើយចូលទៅក្នុងតំបន់ការពារដែលមានសុវត្ថិភាពនៃប្រទេសកម្ពុជា She thanked the World Pigeon Association for their ongoing support of the Cambodia Green People Conservation Work បាទគាត់ក៏បានថ្លែងអំណរគុណទៅដល់សមាគមបាទមន់តូពិភពលោកបាទហ្នឹង Pigeon យើងบอกថាមន់តូអញ្ចឹងជាឈ្មោះសមាគមគេមួយបាទសម្រាប់ការគ្រប់គ្រងរបស់ពួកគេដែលកំពុងតែបន្តទៅនៃការងារអភិរក្សសត្វកង្កោកពណ៌បៃតងរបស់កម្ពុជាបាទកន្លែងនេះគឺយើងបកពីក្រៅវិញណាបកត្រឡប់ចឹងមកអូខេឥឡូវយើងទៅមុខទៀត Crystal added that people and the other endangered species released by the ACCP were not yet fitted with the devices to track their status or activities that the illegal poaching and trapping of the wild animal persisted អូខេអញ្ចឹងមានន័យថាអ្នកស្រី Crystal បានបន្ថែមទៀតថាសត្វកង្កោកហើយនឹងប្រភេទសត្វដែលចិត្តផុតពូជផ្សេងទៀតនោះគឺត្រូវបានដោះលែងដោយ ACCB ហើយមិនទាន់ត្រូវបានគេបំពាក់ជាមួយនឹងឧបករណ៍បាទតាមដានស្ថានភាពឬសកម្មភាពរបស់ពួកគេនៅឡើយទេហើយថាការបបបាញ់ឬការដាក់អន្ទាក់សត្វព្រៃដែលខុសច្បាប់កំពុងតែយើងធ្វើការតស៊ូទប់ទល់បាទ Crystal said that in the near future the ACC plan to fit tracking devices to capture bred animals to monitor the migration and living condition of a rare and endangered species cared for and bred by the ACCP before releasing them into the wild បាទអ្នកស្រី Crystal បានមានប្រសាសន៍ថាក្នុងពេលអនាគតដ៏ឆាប់ៗនេះគឺ ACCP មានផែនការគឺបំពាក់នៅឧបករណ៍តាមដានបាទចំពោះសត្វ
ដែលបានយើងបង្កាត់នៅក្នុងត្រង់ហ្នឹងដើម្បីធ្វើការត្រួតពិនិត្យការធ្វើមានការដើររបស់ពួកគេមានការធ្វើដំណើររបស់ពួកគេហើយនឹងលក្ខខណ្ឌនៃការរស់នៅនៃគេបាននៃប្រភេទសត្វដែលជិតផុតពូជហើយនឹងកម្រទាំងនេះដោយយកចិត្តទុកដាក់ហើយនឹងត្រូវបានបង្កាត់ដោយ ACCB មុនពេលដោះលែងពួកគេចូលទៅក្នុងព្រៃបាទ In a research report BirdLife International Cambodia detailed that globally there are between 15,000 and 20,000 adult people. បាទនៅក្នុងរបាយការណ៍ស្រាវជ្រាវមួយបាទគឺវាថានេះមានអង្គការមួយឈ្មោះអីគេនេះ BirdLife International Cambodia មានជីវិតសត្វព្រៃអន្តរជាតិកម្ពុជាបានលំអិតថានៅក្នុងពិភពលោកហ្នឹងគឺវាមានត្រឹមតែ15,000 ទៅ 20,000 សត្វកង្កោបដែលពេញវ័យប៉ុណ្ណោះបាទមានតែប៉ុណ្ណឹងទេ 20,000 បាទឆ្លោះហ្នឹងហើយកម្ពុជា Cambodia was estimated to have the highest number of green people in the world while China, Vietnam, Thailand, Laos and Indonesia have less than 1,000 each remaining កម្ពុជាយើងប្រទេសកម្ពុជាយើងហ្នឹងគឺត្រូវបានគេបានប្រមាណថាមានចំនួនសត្វកង្កោបពណ៌បៃតងហ្នឹងច្រើនជាងគេបង្អស់ក្នុងពិភពលោកបាទនៅខណៈពេលដែលប្រទេសចិនប្រទេសវៀតណាមប្រទេសថៃឡាវហើយនិងឥណ្ឌូនេស៊ីហ្នឹងគឺមានតិចជាង1,000 ក្បាលនៅក្នុងប្រភេទសត្វដែលនៅសល់នីមួយៗហ្នឹងបាទអញ្ចឹងនេះគឺជាការរៀនអាននិងការបកប្រែណាភាសាអង់គ្លេសបើសិនជាមានការខ្វះខាតលើលោកយ៉ាងណាបាទសូមអធិស្ឋានពីអ្នកសិក្សាទាំងអស់គ្នាផងណាអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេសូមអរគុណសូមជម្រាបលាបាទ